អរេសាក់សាក់ហើយទៅកាមេរ៉ាណែពូដែរខំទៅអូបងអរេយ៉ាងនេះតែយើងដល់ដល់ដល់ទៅវិញគេតែគេថតអូបងអូយតែជួលទៅទីដឹងទៀតអើតែគាត់បានប៉ុនអីតាមគេតាមឯងអត់យូរពេកបាត់ធ្វើមុខដូចនំដូចដូចគេថាអីលើកបាយតែស្អាតខ្ញុំបាច់មុខបាទបាទ3ផ្លែកហ្នឹង